សម្រាប់កូនបានចិត្ត1ខែសុវិសានឹងស្វាមីបង្ហាញរូបភាពជួបជុំគ្រួសារយ៉ាងមានសុភមង្គលលោកអ្នកបានដឹងរួចមកហើយកាលពីថ្ងៃទី9ខែតុលាកន្លងទៅនេះតារាចម្រៀងស្រីល្បីឈ្មោះនៅក្នុងផលិតកម្មរស្មីហងមាសអ្នកនាងសុវិសាបានសម្រាលបានកូនស្រីម្នាក់ដែលមានមុខមាត់គួរឲ្យខ្នាញ់និងបានដាក់ឈ្មោះឲ្យយ៉ាងពិរោះថែមទៀតផងទន្ទឹមនឹងនេះផងដែរមុខមាត់របស់កូនស្រីអ្នកនាងសុវិសាពិតជាដូចអ្នកនាងកាលនៅពីតូចណាស់បន្ទាប់ពីទទួលបានកូនស្រីទុកជាចំណងដៃនៃអាពាហ៍ពិពាហ៍របស់ពួកគេរួចមកយើងសង្កេតឃើញថាប្តីប្រពន្ធមួយគូនេះកាន់តែមានសុភមង្គលនៅក្នុងក្រុមគ្រួសារខ្លាំងជាងមុនគួរឲ្យកត់សម្គាល់ជាពិសេសថ្មីៗនេះផងដែរសុវិសានិងស្វាមីក៏ទើបតែបានបង្ហោះរូបភាពជាច្រើនសន្លឹកដែលថតជាលក្ខណៈគ្រួសារជុំគ្នាដោយមានការតុបតែងខ្លួនយ៉ាងស្រស់ស្អាតអង្គុយបីកូនស្រីនៅនឹងដៃដោយការថ្នាក់ថ្នមបង្ហាញនៃក្តីស្រឡាញ់និងស្នាមញញឹមឲ្យគ្នាទៅវិញទៅមកពោពេញទៅដោយក្តីសុខខ្លាំងមិនចាញ់រាល់ដងនោះឡើយដែលរូបទាំងអស់នោះអ្នកណាអ្នកណាឃើញហើយក៏ប្រាថ្នាចង់បានបែបនេះដូចជាពួកគេដែរយ៉ាងណាមិញតាមរយៈរូបភាពទាំងអស់នេះនៅពេលដែល fan fan បានឃើញហើយគេនាំគ្នាធ្វើការចែករំលែកជាមួយនឹងពាក្យពេចន៍ល្អៗនិយាយសរសើរពីជីវិតគ្រួសារដ៏សែនមានសុភមង្គលរបស់តារាស្រីរូបនេះជាហោហែផងដែរដូច្នេះក៏សូមអញ្ជើញអស់លោកអ្នកតាមដានជាមួយនឹងរូបភាពដ៏ស្រស់ស្អាតបង្ហាញនូវស្នាមញញឹមដ៏មានសុភមង្គលរបស់គ្រួសារនាងសុវិសានិងអស្វាមីគឺអធមមីផងដែរThank you.